ញាក់ផ្អើលម៉ាដាមដាទំលាយមានជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរកំពុងលេបថ្នាំព្យាបាលក្រោយជួបរឿងប៉ះទង្គិចផ្លូវចិត្តផ្ទួនផ្ទួនអ្នកប្រើប្រាស់បណ្ដាញសង្គមដែលជាអ្នកតាមដានរបស់អ្នកជំនួញអនឡាញល្បីឈ្មោះម៉ាដាមដាធ្លាប់បានជ្រាបហើយដែលមួយរយៈចុងក្រោយអ្នកនាងបានជួបបញ្ហាផ្ទួនផ្ទួនទាំងមុខជំនួញការរកស៊ីនិងជីវិតរឿងរ៉ាវឯកជនរបស់អ្នកនាងទាក់ទងទៅនឹងមុខជំនួញរបស់អ្នកនាងកាលពីអំឡុងឆ្នាំ2025កន្លងទៅបានផ្ទុះការវិនិច្ឆ័យខ្លាំងលើបណ្ដាញសង្គមជុំវិញការរកស៊ីរបស់អ្នកនាងដែលបានជួបនឹងបញ្ហាពាក់ព័ន្ធទៅនឹងហិរញ្ញវត្ថុដោយសារការរកស៊ីខាតបង់អស់រាប់សិបម៉ឺនដុល្លារពេលនោះអ្នកនាងក៏ធ្លាប់បង្ហាញពីការប៉ះទង្គិចផ្លូវចិត្តខ្លាំងដែលទទួលរងការវិនិច្ឆ័យមើលងាយនឹងពាក្យសម្ដីគៀបសង្កត់ពីអ្នកលេងបណ្ដាញសង្គមផ្សេងៗដោយឡែកក្រោយជួបបញ្ហាផ្នែកជំនួញនិងដោះស្រាយបានមួយរយៈមកដល់ថ្មីៗកន្លងទៅនេះអ្នកនាងក៏បានប្រកាសដំណឹងយ៉ាងភ្ញាក់ផ្អើលពីរឿងរ៉ាវស្នេហារវាងអ្នកនាងជាមួយនឹងតារាប្រុសម្នាក់បានដើរដល់ផ្លូវបំបែកត្បិតតែចំណងស្នេហ៍អ្នកជំនួញរូបនេះជាមួយនឹងតារាល្បីឈ្មោះម្នាក់នោះបានបែកបាក់គ្នាដោយព្រមព្រៀងនឹងសន្តិវិធីតែងាកទៅមើលលើបណ្ដាញសង្គមនៅតែមានមតិវិញ្ញាជាច្រើនវាយប្រហារលើអ្នកទាំងពីរដែលធ្វើឲ្យប៉ះពាល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់អ្នកជំនួញស្រីរូបនេះផងដែរជាក់ស្ដែងថ្មីៗនេះលើ Facebook របស់អ្នកនាងផ្ទាល់បានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងក្រោយអ្នកនាងបានទម្លាយជុំវិញរឿងរ៉ាវផ្លូវចិត្តត្បិតតែឃើញអ្នកនាងស្រស់ស្រាយមានសាច់ឈាមស្រស់បោះតែពេលនេះអ្នកនាងកំពុងមានជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរនិងកំពុងប្រើប្រាស់ថ្នាំដើម្បីព្យាបាលជំងឺនេះក្នុងនោះអ្នកនាងបានរៀបរាប់ថាពុំបានដឹងថាជំងឺបាក់ទឹកចិត្តនេះកើតឡើងលើរូបនាងតាំងពីពេលណាឡើយដោយគ្រាន់តែដឹងត្រឹមថាចាប់តាំងពីអ្នកនាងជួបនឹងបញ្ហាប៉ះទង្គិចផ្លូវចិត្តបន្តបន្ទាប់ដោយសារការវាយប្រហារពីបណ្ដាញសង្គមមានទាំងមតិមើលងាយគៀបសង្កត់ក៏ដូចជាការលាបពណ៌ផ្សេងៗលើរូបនាងធ្វើឲ្យប៉ះពាល់ផ្លូវអារម្មណ៍កាន់តែខ្លាំងរហូតដល់មួយរយៈចុងក្រោយអ្នកនាងបាន